ឥឡូវជ្រាបសួរម៉ែនេះខ្ញុំយកមកជូនតាហើយនេះកមីទឹកដោះគោនំប៉័ងម៉ែយកមកជូនតាតាអរគុណកូនគេមកតាតាអរគុណកូនហើយបានយកមកជូនតាបានអោយដល់ចែកដល់តាតាអរគុណណាក្មួយហៅក្មួយចឹងបានដែរបាទហៅក្មួយក៏បានកូនក៏បានកូនក៏បានត្រូវក្មេហៅក្មួយក្មួយចោចៅចោដល់បាកូនថាគេយកមកជូនតាហើយតាកូនគឹមអើកូនកូនឯកូនគឹមគឹមកូនគឹមយកមកជូនឲ្យដល់តាហើយតាសូមឲ្យពួកបានដល់សុខសប្បាយឲ្យអាយុវែងឲ្យបានរស់ស៊ីកំណើតកើតមានសុខសប្បាយកុំឲ្យមានរោគមានអីឲ្យបានជួបដល់នឹងសេចក្តីសុខសេចក្តីចម្រើននេះម៉ែគេមានកដោះគោមីនំប៉័ងខ្ញុំអរគុណច្រើនណាម៉ែជូនពរម៉ែជួបតែសេចក្តីសុខក្តីចម្រើនកុំឲ្យមានរោគគាទាំងក្រុមគ្រួសារម៉ែកូនអរគុណជ្រាបសួរម៉ែម៉ែអូខេមកឥឡូវខ្ញុំយកមកជូនដែលមីហើយមានក៏ដើរទៅណាមិនរួចទេក្រាំជាងតាបន្តិចតាគាត់ឥឡូវដើមចង់រួចទេម៉ែនេះបានទៅដោះគោបាននំប៉័ងមីអង្គយកមកជូនគាត់ណាម៉ែខ្ញុំអរគុណច្រើនម៉ែមានអរគុណខ្ញុំអរគុណហើយចែឲ្យចែបានសេចក្តីសុខក្តីសម្រើនព្រមទាំងគ្រួសារឲ្យបានអាយុយឺនយូរកុំឲ្យការរោគកាត់គីអីណាចែណាអនុមោទនីណាចែណាម៉ែនេះកូនអរគុណច្រើនដែលម៉ែបានជូនគាត់ណាម៉ែណាកូនអរគុណជូនពរម៉ែសុខភាពល្អទាំងក្រុមគ្រួសារម៉ែរស់ស៊ីមានបានកុំឲ្យមានរោគគាបៀតបៀនម៉ែខ្ញុំហើយខ្ញុំអរគុណច្រើនណាម៉ែណាខ្ញុំអរគុណឥឡូវជ្រាបសួរម៉ែម៉ែអូខេមឥឡូវខ្ញុំយកអង្គមកដល់តាហើយតាដែលកូនគាត់ដាក់ច្រវាក់នេះខ្ញុំយកឲ្យគាត់គាត់ដួលម៉ែគាត់ដួលគាត់ដើមរួចទេម៉ែមានអង្គមាននំប៉័ងទៅដោះគោមីនេះគាត់ដួលម៉ែគាត់ដួលដល់ខូចជើងហើយខូចជើងមកចំហៀងហើយមានអរគុណគាត់ទេចកិមចាឆែឡើងមកអត់អីនឹងបានមកមាននិយាយទៅបានបាច់មកទេនិយាយទៅលឺនិយាយខ្លាំងខ្លាំងទៅចាអើយខ្ញុំអរគុណចាជួយខ្ញុំឲ្យសំណុកសុខសប្បាយជាជុំជួយដល់ខ្ញុំអរគុណណាជួយបានសុខសប្បាយណាកើតមានបានជួយកូនចៅនៅស្រុកខ្មែរនេះអរគុណអត់ដល់ខ្ញុំធ្វើអីមិនកើតទេអាណាខ្ញុំអរគុណច្រើនម៉ែជូនពរម៉ែសុខភាពល្អទាំងក្រុមគ្រួសារម៉ែណាម៉ែណាបាទខ្ញុំអរគុណអរគុណច្រើនម៉ែហឡូជ្រាបសួរម៉ែម៉ែអូខេឥឡូវខ្ញុំយកដែលអង្គមកជូនយាយហើយមានអង្គមានមីនំប៉័ងទៅដោះគោណាម៉ែម៉ែអូខេខ្ញុំយកមកជូនកាត់ហើយខ្ញុំជូនពរអូនអូនគឹមហ៎អើអូនគឹមបានណែកឲ្យបងទឹកដោះគោហើយនំប៉័ងបងអរណាស់អូនមានអ្វីព្រីមបានទេឥឡូវបងមានអីទេមានតែជូនពរអូនគឹមទាំងចៅទាំងអស់ក្រុមគ្រួសារទាំងអស់បានសនុកសុខសប្បាយមិនមានរោគាបៀតបៀនហើយម្យ៉ាងទៀតសូមឲ្យប្អូនជួបតែពុទ្ធពធប្រសង្ឃសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានណាអូនណាបងអរគុណបងគ្មានពេលអីនិយាយច្រើនទេអូននៅជាមួយចៅបើចៅអត់នៅទេឥឡូវម៉ែអត់បានជួយមុខគេឃើញអូយអរណាស់អូនអើយមានអីមានដើរធ្វើបុណ្យដើមរួចទៀតក៏ដើមរួចទេថ្ងៃគាត់ពុកឆ្អឹងខ្នងអូនពុកឆ្អឹងខ្នងដើរបានចិត្តចិត្តកោងកោងបាទអរគុណច្រើនម៉ែជូនពរម៉ែជួបតែសេចក្តីសុខក្តីចម្រើនណាម៉ែណាកូនអរគុណបានជួយដែលគាត់មានទៅដោះគោមានមីអង្គណាម៉ែណាកូនអរគុណច្រើនជូនពរម៉ែ ឲ្យមានតែសេចក្តីសុខក្តីចម្រើនទាំងក្រុមគ្រួសារម៉ែណាម៉ែណាកូនអរគុណអាឡូជម្រាបសួរម៉ែម៉ែអូគឹមនេះខ្ញុំយកអង្ករមកជូនតាហើយហើយមានមីមានអង្ករមានទឹកដោះគោមានមាននំប៉័ងមេអរគុណអនចែកចកឹមបកមកនិយាយស្ដាក់លេងលីវយ៉ាគាត់និយាយអត់កើតទេម៉ែគាត់ដែលនេះគាត់គាត់វាបាទគាត់និយាយអត់កើតទេខ្ញុំជូនបនកសលម៉ែជូនទៅសេចក្តីសុខក្តីចម្រើនណាម៉ែណាបានជូនគាត់ខ្ញុំអរគុណច្រើនម៉ែហើយគាត់និយាយអត់កើតគាត់វារឹងស្គៀមគាត់បាទខ្ញុំអរគុណច្រើនម៉ែជូនពរម៉ែជួបតែសេចក្តីសុខក្តីចម្រើនម៉ែទាំងក្រុមគ្រួសារម៉ែណាម៉ែណាកូនអរគុណឡជម្រាបសួរម៉ែដែលខ្ញុំយកអង្ករមកជូនមីងពិការទាំងប្តីទាំងប្រពន្ធណាម៉ែមានអង្ករមានទឹកដោះគោនំប៉័ងឡងមីងអរគុណគាត់ហ៎ចាខ្ញុំអរគុណហើយចែបានទឹកដោះគោបានអង្ករបានមីខ្ញុំអរគុណចែហើយឲ្យចែសុខភាពល្អខ្ញុំអរគុណច្រើនម៉ែទាំងក្រុមគ្រួសារម៉ែណាម៉ែណាខ្ញុំយំជូនគាត់ហើយមីងក៏ពិការប្តីនឹងប្រពន្ធខ្ញុំអរគុណម៉ែជូនពរម៉ែសុខភាពល្អកុំឲ្យមានរោគាបៀតបៀនម៉ែណាម៉ែណាទាំងក្រុមគ្រួសារម៉ែកូនអរគុណច្រើនដែលបានជួយគាត់ខ្ញុំអរគុណណាម៉ែខ្ញុំអរគុណច្រើនឡូម៉ែជម្រាបសួរម៉ែអូខេនេះខ្ញុំជូនមីញ៉ាញញ៉ាំណាដែលមានមីមានអង្ករទឹកដោះគោនំប៉័ងអ្នកមីងអរគុណគាត់ហើយមីងខ្ញុំអរគុណបងហើយដែលបានឲ្យខ្ញុំបងហើយខ្ញុំទទួលយកពីបងហើយសូមឲ្យបងបានអាយុវែងរស់មានបានកុំមានឈឺកាត់ដូចខ្ញុំមកខ្ញុំឈឺដូចនេះគឺខ្ញុំនិយាយមិនដែរបងហើយខ្ញុំអរគុណច្រើនម៉ែមីងក៏ឈឺផងនេះឈឺទីដែរខ្ញុំអរគុណច្រើនជូនបុណ្យកុសលម៉ែទាំងក្រុមគ្រួសារម៉ែជួបតែសេចក្តីសុខក្តីចម្រើនណាម៉ែណាខ្ញុំអរគុណច្រើនដែលបានជួយគាត់ណាម៉ែខ្ញុំអរគុណថ្ងៃសូមជូនបុណ្យកុសលជម្រាបសួរម៉ែម៉ែអូខេឥឡូវម៉ែឲ្យខ្ញុំទិញអង្គនិងមីជូនបងខ្ញុំឥឡូវខ្ញុំយកមកជូនគាត់ដែរនេះនេះលពុកកសលម្ដាយកសលឥឡូវអ្នកអរគុណគាត់អរចែខ្ញុំអរគុណណាចែដែលចែឲ្យកខ្ញុំឲ្យចែមានសុខភាពល្អអាយុវែងយឺនយូរតទៅមុខទៀតណាចែកុំឲ្យមានរោគមានគេអីទាំងអស់ខ្ញុំអរគុណណាចែចែកេមខ្ញុំអរគុណខ្ញុំជូនពរម៉ែជួបតែសេចក្តីសុខក្តីចម្រើនណាម៉ែណាហើយនឹងលោកថមដែលបានចូលហើយនឹងបងប្អូនទាំងអស់គ្នានឹងបានចូលលុយមកទិញអង្គនឹងមីជូនបងនេះបងខ្ញុំហ្នឹងណាបងលពុកកសលម្ដាយកសលម៉ែខ្ញុំអរគុណច្រើនជូនពរម៉ែសុខភាពល្អទាំងក្រុមគ្រួសារម៉ែព្រមទាំងលោកថមអីទាំងអស់គ្នាហ្នឹងណាម៉ែណាខ្ញុំអរគុណអរគុណច្រើនម៉ែអាឡូជម្រាបសួរម៉ែម៉ែអូខេឥឡូវខ្ញុំទិញអង្គនឹងមីយកមកជូនបងហើយឥឡូវដែលបងអរគុណម៉ែអខ្ញុំអរគុណចែចែគឹមដែលបានឲ្យលុយមកទិញកទិញមីអីឥឡូវខ្ញុំបានទទួលហើយខ្ញុំសូមជូនពរចែអាយុវែងកុំឲ្យមានរោគីអីមកបៀតបៀនសុខភាពល្អខ្ញុំអរគុណខ្ញុំអរគុណច្រើនម៉ែអរគុណទាំងដែលលោកថមហើយនឹងដែលបងប្អូនទាំងអស់ក្មួយៗដែលបានចូលរួមឲ្យបច្ច័យម៉ែម៉ែឲ្យខ្ញុំនឹងទិញជាអង្គមីជូនបងបងហើយនៅខាងអាងពោទៀតណាម៉ែខ្ញុំជូនពរម៉ែសុខភាពល្អទាំងក្រុមគ្រួសារអាម៉ែជួបតែសេចក្តីសុខក្តីចម្រើនណាម៉ែណាកូនអរគុណច្រើនកូនអរគុណណាម៉ែ